េងផ្សេងមកតំតំសួរទៅព្រះអង្គហើយព្រះអង្គទីគង់លើក្រេនធម្មិអាសនៈខាងឆ្វេងដៃខាងឆ្វេងដៃខ្ញុំកណានេះសូមតាំងនាមសូមដកនបកតិនាមដែលជានាមរបស់ព្រះអង្គដែរដែលញោមប្រុសញោមស្រីបានដាក់ឈ្មោះដាក់នាមនឹងឲ្យសូមដកនៅនាមចាស់នឹងចេញនាមរបស់ព្រះអង្គព្រះនាមកែវសាវឿនកែវសាវឿនគុណវត្តទូលស្បែកណាណាសូមដកនៅបកតិនាមនឹងចេញបញ្ចូលជាខតិកនាមឲ្យនាមជាអនុខែឬក៏ជាវិសច្ចកតថែសម្រាប់ដោះស្រាយនៅបញ្ហាកម្មទាំងឡាយដែលខ្ញុំកណាតឹងសួរចោតសួរទៅព្រះអង្គអញ្ចឹងទេការតាំងនាមក៏ដូចជាការតាំងនាមនេះដាក់ព្រះខ្ញុំកណាតាំងព្រះខ្ញុំកណាដឹងថាព្រះអង្គជាព្រះអង្គកែវសាវឿននៅព្រះអង្គទទួលនាមជាអនុខែឬក៏មិនទទួលណាបើសិនជាទទួលឬក៏មិនទទួលអីយ៉ាងណាសូមបញ្ជាក់នៅសត្វវិញ្ញាដើម្បីឲ្យខ្ញុំកណាក៏ដូចជាប្រពន្ធម្ចាស់គ្រប់ព្រះអង្គទាំងញាតិញោមសាធុសាធរទាំងអស់ក៏បានជ្រាបផងទៅសម្រាប់តានិមន្តសម្រាប់ញាតិស្មាតសោក៏មានកោសោលើអីយើតាមមនុស្សទាំងនេះឯសោកឯងឡោអ្នកមោតសាកវេតោរហតោសមាសੰពុទ្ធសាអ្នកមោតសាកវេតោរហតោសមាសੰពុទ្ធសាអ្នកមោតសាកវេតោរហតោសមាសੰពុទ្ធសារយតនតយសវេនទីមីខ្ញុំព្រះអង្គសូមកំបងអញ្ជលីនមស្ការចំពោះប្រជុំ៣នៃបត្រៃរងគឺពុទ្ធរតន១ពុទ្ធមរតន១ពុទ្ធសង្ឃរតន១ដោយសេចក្តីគោរពជ្រះថ្លាជាទីបំផុតនៅក្នុងឱកាសនៃពិធីបុណ្យតេកណានុពទានគម្រប់ខួប៧ថ្ងៃដើម្បីឧទ្ទិសកុសលជូនចំពោះបាសិកាណយណនណឹកនៅលៀនអធិស្ឋាននៅលៀនដែលជាញោមរបស់ព្រះគ្រូកៅសលយៈអរិយកថាពនាមជួបណៃបច្ចាអធិការវត្តពិសីឧត្តមហៅក្រៅថាព្រែកឫស្សីអញ្ចឹងនៅក្នុងឱកាសនៃការសម្ដែងពធនេះទៀតសោគឺការសម្ដែងបុច្ឆាវិសាជនីក្រែ២ហើយព្រះមហាថៃដែលនៅខាងស្ដាំដៃអាត្មាលោកឡើងស្រីមុនអាត្មាវលតិចតុកលោកឡើងមុនអញ្ចឹងឱកាសលោកទៅហើយយើងឥឡូវនេះលោកបានប្រកបប្រកាសរៀបចំកម្មវិធីបដោបកតិនាមហើយលោកចាត់តាំងខ្លួនឯងជាមហាថៃជាបច្ចកាថៃមានតួនាទីខាងសួរហើយចំណែកខ្ញុំកណាអាត្មាលោកតាំងនាមថ្មីឲ្យជាវិសាចកាថៃមានតួនាទីខាងឆ្លើយទៅបញ្ហាកម្មផ្សេងផ្សេងហើយចម្រើនពរញាតិញោមមុននឹងឆ្លើយតបទៅនឹងការស្នើសុំតប្រមធ្វើឬក៏អត់នោះចង់បើកប្រកាសអំពីញាតិញោមបន្តិចថាបាញ់មិញហ្នឹងគឺមិនសូវបានស្ដាប់លោកថាទេចម្រើនពរ
អធិស្ឋានដោយសារតែលវល់ TikTok TikTok ហ្នឹងឡាយតនេះដោយសារតែការសំដែងបធជាមួយព្រះគ្រូសវណ្ណបញ្ញាទេពសវណ្ណបច្ចេកទេសទូលបរិជាហ្នឹងគឺថាមិនសូវជាមានឱកាសហើយថ្ងៃនេះបានការយោគយល់ពីព្រះគ្រូកោសលយៈនរកធំលោកផ្ដល់ឱកាសឲ្យបានសំដែងបធទេសនាមានការរកបានផ្ដល់ឱកាសមុននឹងសំដែងបធទេសនាក៏ដូចជាមុននឹងទទួលក៏សូមសន្តានយោគយល់អំពីញាតិញោមផងដែរថាពីរអង្គនេះមិនមែនជាធម្មកថាល្បីតាមទួលទួវត្តសុឬក៏ល្បីតាមណាតាមណីអត់ទេគឺល្បីតាមវត្តហ្នឹងឯងហ្នឹងហើយអត់មានល្បីអីទេធម្មតាធម្មតាអញ្ចឹងទេសូមសន្តានចិត្តញាតិញោមថាបើសិនជាស្ដាប់ទៅបរោះឬក៏មិនបរោះញាតិញោមជួយសាធុឲ្យលឺឮអញ្ចឹងទៅញាតិញោមជួយបញ្ចេញស្នាមញញឹមធ្វើដូចជាយល់អញ្ចឹងទៅញោមណាហ្នឹងហើយហើយអាត្មាភ័យបពុះទៅដែរកែងលួនមហាថែសួរហើយមុននេះមុននឹងយូរដែរលោកចោះពីភ្នំពេញមកលោកទៅគោរពព្រះវិញ្ញាណខណ្ឌបាំងស្កូនប្រខោសធំញាមសភៈនៅវត្តពើហាលោករៀបឡើងឡើងលោកតេប្រាប់ទៅហើយលោកថាមើលធေါ်ហើយទៅតែមិនអញ្ចឹងយើងណាលោកថាតេលោកតេថាមើលធေါ်ហើយទៅមកសារនេះសួរប្រយ័ត្នតខ្មាស់គេលេងសតម្រាមមុនទៅហើយយើងអរអញ្ចឹងមកនេះចូលជួបនៅមុខរូងបុណ្យហ្នឹងរៀងតុនខ្លួនដាក់មហាថែហើយហ្នឹងហើយតញឹមញាមចាប់ដៃអោនគោរពយ៉ាងណាយ៉ាងណាមហាថែហើយយោគយល់ទៅមកខ្មាស់គេឡាយតលផងអញ្ចឹងយល់ណាអញ្ចឹងភិរៈដែលលោកចាត់ចែងឲ្យទទួលជាអនុថែជាពុជជាវិសាចកថែសម្រាប់ឆ្លើយនឹងបញ្ហាកម្មនោះព្រមទទួលហើយក៏ប៉ុន្តែទទួលឆ្លើយតែកន្លែងចេះទេហើយបើកន្លែងតែមិនចេះវេទៅវិញហើយបើមិនចេះច្រើនហ្នឹងគឺថាតតល់ច្រើនសំណួរពេកមហាថែទេតែម្អងឯងទៅហើយដល់រលត្តផលគឺ50-50ស្មើគ្នាញោមញោមណោះហើយញោមជួយសាកសៃណាអញ្ចឹងញោមមែនអត់មែនក៏អត់អូបានស្មើហើយអញ្ចឹងណែអញ្ចឹងបតរដីកាមហាថែថាព្រមទទួលហើយណាជាអនុថែនឹងជាអ្នកឆ្លើយនឹងបញ្ហាកម្មសូមព្រះមហាថែនិមន្តជ្រាបគុណណា50 ស្មើនឹងមកតែលោកអរណាមិនចង់ចែកចុះទៅវិញមកតាមប៉ុន50ណៃចឹងបងតែគ្រូបាច់រដ្ឋនិច្ចតាកែវស្វឿនទទួលព្រះជាព្រះអនុផែជាវិសាច់កាត់ផែហើយចឹងក្នុងវិលាទីឱកាសនេះដែរសូនប្រពន្ធស្រីរបស់ញោមបាសកានួយលៀនបានស្រុកស្រួលកបួលគ្នាទូផ្ដើមប្រព្រឹត្តធ្វើជាពិធីបុណ្យទេវនាបទានបុណ្យគម្រប់7ថ្ងៃណាដើម្បីនឹងប្រមូលកងការកសាន្តទឹកជូនចំពោះ
អ្នកបដាមានបានលំកាយទំនេរខណ្ឌពីលោកនេះទៅកាន់លោកខាងមុខណាហើយឈ្មោះញាតិយងតែជាអ្នកដើមប៉ុននោះមានណាព្រះគ្រូកោសលីកោសលីយៈនរៈកថាណាតាគ្រូជួនណៃតាចៅវិការបពិស័យអតតណាបាសកជួនភីណាដែលត្រូវជាគ្រូសាលិសកអលោកវត្តវែងប្រងទាំងបាត់លោកជួននៅនិងអ្នកស្រីព្រឿងធៀងណាប្រងទាំងបាត់អ្នកស្រីជួនស្រយនិងលោកភីណេភីណេភីណេប្រងទាំងបាត់ណាអ្នកស្រីជួនញ៉ាក់និងលោកហ៊ុនហេងណាអត់មានបាត់ទេអកញ្ញាជួបអើជួបអើឈ្មោះចឹងណាជួបអើណាឈ្មោះបែកយើងណាអើណាសុំពីក្រុមមហាតាអើយកណាអនុភេអើយចាំស្ដាប់ណាកញ្ញាជួបអើយនឹងឈ្មោះក្នុងជីចាំបងក៏ឈ្មោះហៅកាន់ចាំហើយបងប្អូននឹងបីពីតាឈ្មោះអើយហើយអរមើលហើយទូរងហើយមានឈ្មោះអើយតាមគាត់អើយណាណាកញ្ញាជួបលោកសុខគូនិងអ្នកស្រីសុខគេងព្រមទាំងបុត្រណាកូនចៅរបស់ស្រីទាំង7គ្រួសារកូនចៅទាំងអស់បានរួមរូនស្រុកស្គាល់ប្រមូលគ្នាពូតាប្រិតធ្វើជាពិធីបុណ្យពះកណានិពទានបុណ្យគម្រប់7ថ្ងៃដើម្បីនឹងប្រមូលកងកាកសលអតិជួលចំពោះអ្នកបដាយដែលបានបំលុងកាយទំនេខណ្ឌពីលោកនេះទៅកាន់លោកខាងមុខណាក៏បានទំនុងកាយទំនេខណ្ឌទៅអស់រយៈពេល6ថ្ងៃក្នុងថ្ងៃនេះណា7ថ្ងៃក្នុងថ្ងៃស្អែកអញ្ចឹងតកតងនឹងដំណើរនៃជីវិតរបស់សត្វសត្វទាំងអស់គ្រប់គ្រប់គ្នាញាតិយូរប្រុសស្រីទាំងឡាយសត្វសត្វទាំងឡាយដែលកើតមកនៅក្នុងបញ្ចវការភពភពដែលមានខណ្ឌ5នេះគឺយើងទាំងអស់គ្រប់គ្នាកិច្ចមិនរួចជាមិនផុតអំពីមរណៈពលគឺសេចក្តីស្លាប់នេះនោះទេណាទាំងខ្ញុំកណាក្តីទាំងអនុភេក្តីទាំងញាតិញោមគ្រប់គ្រប់គ្នាក្តីគឺកិច្ចមិនរួចជាមិនផុតនោះទេណាទាំងបាតនកសង្ខារទាំងអនុបាតនកសង្ខារណាទាំងសង្ខារដែលមានវិញ្ញាណគ្រប់គ្រងនឹងក្តីទ
ទាំងសង្ខារដែលមិនមានវិញ្ញាណគ្រប់គ្រងនឹងក្តីណាកើតឡើងហើយតែតែវិញ្ញាណដែលតែតែប្រែប្រួលទៅជាធម្មតាណាសពសត្វទាំងអស់ហ្នឹងគេកើតមកហ្នឹងគឺអត់អាចដើម្បីនឹងតាំងនៅឋិតនៅជាអមតៈបាននោះទេតែតែវិញ្ញាណតែតែប្រែប្រួលទៅជាធម្មតាអានឹងចំពោះណាសពសត្វទាំងអស់ទាំងតែកើតមកក្នុងបញ្ចវោការភពនេះអញ្ចឹងក្នុងវិលានេះឱកាសនេះខ្ញុំកណាចាប់ផ្លឹកនឹកឃើញទាំងនៅព្រះគោរបស់ព្រះគម្ពីរព្រះធម៌ដែលព្រះអង្គសម្ដែងអំពីធម៌ដែលយើងកិច្ចមិនរួចជិះមិនផុតណាព្រះអង្គសម្ដែងថាអភិន្នអបច្ចវេកណៈធម៌ណាអញ្ចឹងក្នុងគណៈនេះខ្ញុំកណាសូមលើកយកអំពីពាក្យថាអភិន្នអបច្ចវេកណៈធម៌មកចោតដណ្ដឹងសួរទៅព្រះអង្គជាអនុថាសូមព្រះអង្គបកស្រាយគណៈប្រែពីពាក្យថាអភិន្នអបច្ចវេកណៈធម៌នេះតាមប្រែដូចម្ដេចដែរសូមរតនានិមន្តតាសាងវចនានាងសពវាមហាធិរៈបោពុតព្រះមហាថៃខ្ញុំកណ្ណាបានលើប្រសូសៀងសំនៀងវិជារបស់ព្រះមហាថៃដណ្ដឹងសួរពីអបសនហបច្ចវេកណៈធម៌សំដងថាមហាថៃមិនចេះឬក៏ចេះហើយចង់សួរលោកថៃថាតើលោកថៃដឹងមិនដឹងចេះមិនចេះទេអបសនហបច្ចវេកណៈនេះមានន័យថាជាធម៌ដែលបព្វជិតកំហុសក៏បីពិចារណារឿយរឿយនៅក្នុងជីវិតរស់នៅជាបច្ចុប្បន្ននឹងក៏បីពិចារណារឿយរឿយពីព្រោះធម៌នឹងគឺកំហុសបព្វជិតសពសត្វទាំងអស់គេចវេះជាវិញមិនរួចអញ្ចឹងហើយបានព្រះសម្មាសម្ពុទ្ធសម្ដែងពីអភិន្នហបច្ចវេកណៈធម៌នឹងខ្លំសាមានប៉ុណ្្នឹងសូមព្រះមហាថៃនិមន្តជ្រាបគណាជ្រាបសាទុចុះអភិន្នហបច្ចវេកណៈនោះបើសិនជាសម្ដែងទៅមានប៉ុន្មានដែរសូមរតនានិមន្តមានច្រើនណាស់មហាថៃសូមនិមន្តជ្រាបគណាច្រើននឹងអាចច្រើនគណាអត់ចង់បានទេណាបើអាចបំរួយទៅមានប៉ុន្មានដែរសូមរតនានិមន្តពាក្យថាច្រើននឹងរອບទី2ឡើងទៅគេហៅថាពហុវចនៈគេប្រែថាច្រើនក៏ប៉ុន្តែអភិន្នហបច្ចវេកណៈនេះខ្លំសារដល់ខ្ញុំកណាបានមើលបានឃើញបានចាំឲ្យមហាថៃចាំប្រមាណទៅប្រមាណហើយលោកចាំខុសនេះខ្ញុំកណាឆ្លើយតាមចាំទេឆ្លើយតាមខ្លួនឯងបានចាំក៏មាន5យ៉ាងក៏មាន10យ៉ាងក៏មានសូមមហាថៃនិមន្តជ្រាបគណាជ្រាបសាទុសាទុសាទុបីណាស់ចំថែ5ក៏មាន10ក៏មានខ្ញុំគណាមិនលើកយកសួរទេអត់គណាសូមលើកយក5មកដណ្ដឹងសាសួរចុះ5នោះគឺយើងរាប់ជាមេតិកាឲ្យខ្លះសូមរតនានិមន្តមកហន្តេមហាថេរៈកលែងមើលខាងឆ្វេងដៃអនុខែកាន់វាកោដៃ2ញោមចង់ចូលកលែងភ័យហើយហើយមហាថេរៈដាក់ខ្សែលើមេកោអត់សូវល្អអត់សូវលើហុចអនុខែញោមមើល
50 50ចောင်းបាត់ទៅផលដឹងយ៉ាងណាណោះញោមអើយឥឡូវលោកសួរថាអាដប់នឹងចង់សួរទេចង់សួរប្រាំអេបើចង់សួរដល់ដប់សួរទៅក៏ប៉ុន្តែញាតញោមដឹងក៏ប្រសាបាយហើយនៅហើយបើសិនជាមិនតនប្រសាទេសួរដល់ដប់កែងទេម្ដងឯងហើយមានញាតញោមប្រសាបាយហើយទេចង់សួរដល់ដប់សួរទៅខ្ញុំកណាឆ្លើយទាំងប្រាំសល់ប្រាំទៀតមហាថែទេម្ដងឯងទៅក៏ប៉ុន្តែលទ្ធផលនៅតែ50 50ដដែលឥឡូវឆ្លើយរឿងមហាថៃចង់ដឹងរឿង5ទី1ចរិយាធម្មមហិចរាងអនន្តីតោថាម៉េចយើងយល់ទេយើងមើលយល់អត់អងដាច់ដាច់យល់អត់មិញថាម៉េចអនុមោទនីលឺទេដាច់ចម្លែងសំឡេងទៅថែមសិនទៅរកផងដាច់ខ្លះទៀតចោលទៅទៅទី1ចរិយាធម្មមហិចរាងអនន្តីតោឬតតោហ្នឹងមានខ្លាហ្នឹងណាតោហ្នឹងគឺធំជាងខ្លាភាសាបាលីយើងមានន័យថាសត្វលោកមានចរិយាចាស់ក្រំគ្រាជាធម្មតាអត់មានអ្នកណាកន្លងបងចរិយានេះបានទេហ្នឹងទី1ទី2ព្យាធិធម្មមហិព្យាធម្មអនន្តីតោសត្វលោកមានជំងឺតម្កាត់ជាធម្មតាអត់មាននរណាកើតមកចេះឈឺទេនឹងទី2ទី3មរណៈធម្មមហិមរណៈអនន្តីតោសត្វលោកមានសេចក្តីស្លាប់ជាធម្មតាអត់មាននរណាកើតមកជីវិតអមតៈទេមានយុគក្នុងលោកយើងមានគេអមតៈហ្នឹងអត់ទេដល់ចឹងតើគាត់នេះតើគាត់មកប្រសំដែងដល់ចេះខុសជំនឹងហ្នឹងទី4សัพពេហិបយេហិវបយូកោរបស់ណាដែលយើងស្រឡាញ់បើបាត់បង់របស់ហ្នឹងកើតទុក្ខហ្នឹងទី4ទី5កម្មសកោកម្មសកោមហិសត្វលោកមានកម្មជារបស់ខ្លួនអញ្ចឹងព្រីវិយូឡើងវិញរំលឹកមេរៀនឡើងវិញអផនហបញ្ចវេកណៈខតកបីពិចារណារឿយរឿយមាន5ទី1សត្វលោកមានចរិយាធម្មតាទី2សត្វលោកមានជំងឺតម្កាត់ជាធម្មតាទី3សត្វលោកកើតមកចង់បញ្ចប់នៃជីវិតត្រូវតែស្លាប់ទី4កាលបប្រត់ប្រាស់របស់ទីស្រឡាញ់សត្វលោកកើតទុកទី5សត្វលោកមានកម្មជារបស់ខ្លួនបើប៉ុណ្្នឹងហើយមហាថៃសូមនិមន្តជ្រាបគុណាជ្រាបគុណាប្រើឲ្យតែរំមេតិកាអរប្រែទេបានមីក្រូប៉ុន្តែនៅថៃមានសភារហូតដល់ប្រែទៅទៀតគណាអរគុណណាស់គណៈក្នុងលក្ខណៈបច្ចវេគណៈ5យ៉ាងមានចរិយាធម៌បតិភិធិអនន្តីតោភិធិធម៌បតិមរណៈធម៌បតិសัพเพปเมปเยหะកម្មសកោបតិមាន5អញ្ចឹងក្នុងទាំង5មេតិកានេះខ្ញុំគណៈសូមលើកយកមេតិកាទី1
ដែលតាកទូលអំពីជរាធម្មមហិណាសពសត្វទាំងអស់តែងតែមានសភាពចាស់ជរាជាធម្មតាតើសភាពចាស់ជរានឹងយ៉ាងម៉េចដែរសូមឲ្យអនុខែណាវិញ្ញាណអត្ថាបាយបកស្រាយទៅបានជាធម្មៈបណ្ណាការដើម្បីបានដល់គុណចាស់ដូចជាញាតិយូរទាំងអស់គ្រប់គ្រប់គ្នាបានជាទីសម្រាប់អរគុណសូមអរគុណនិមន្តរីរុរាគីតិកាមគុណដំរេងមេថនជុនក្នុងសង្គមពលគឺកំឡោះហើយនឹងក្រមុំដែលទើបប្រពំពេញគម្រប់ការរីរុះជាមនុស្សត្រៃភពសរណាគ្មានអ្វីសេថាជាងរស់ពធអនុមោទនីបើមករឿងចំឡាចំសំនួរមហាថៃចង់ផ្លេចទៅហើយមហាថៃលោកសួរថាខ្លឹមសារទី1អភិន្នហបច្ចវេកណៈខ្លឹមសារទី1ថាសត្វលោកមានចរិយាធម្មតាចរិយាយ៉ាងម៉េចលោកមហាថៃក៏មិនធ្លាប់ចរិយាទេអីបានស្គាល់ចរិយានឹងពធរតិកាមហាថៃថាកាលពីនៅក្មេងបជន10ប្រាំអីនោះ16 17អីនោះសាច់ប្រភេទប្រភេទហ្នឹងមកសាច់ប្រភេទមហាថៃវាមិនខ្មៅអញ្ចឹងទេមិនអត់អត់អញ្ចឹងទេហើយបកេសាមហាថៃកាលនោះក៏មិនស្គៅខ្លះអញ្ចឹងដែរអាត្រង់ប្រែប្រួលពីខ្មៅទៅស្គៅអាប្រែប្រួលពីស្បែកមុខស្បែកសាច់នឹងវាតឹងឥឡូវជ្រៀវជ្រួញមានអត់អត់ហ្នឹងអានឹងគេហៅថាចរិយសូមមហាថៃនិមន្តជ្រាបគុណាចរិយតែប្រការចាស់ក្រមព្រីគណាចុះចរិយទៅបាសម្ដែងទៅមានប៉ុន្មានដែរសម្រាប់តនីនិមន្តសួរមើលតើកសែតតើសួរបន្តិចអញ្ចឹងឲ្យធ្វើអ្នកកសែហ្នឹងទៅចរិយនឹងបតាមការសិក្សាមាន2ប្រការសូមមហាថៃនិមន្តជាសូមគោរព2ប្រការនឹងសម្រាប់ជំនាញនិមន្តទី1ចរិយាមើលឃើញទី2ចរិយាមើលមិនឃើញសូមនិមន្តជាគណៈមានចរិយាមើលឃើញនិងចរិយាមើលមិនឃើញញាតិញោមអញ្ចឹងសូមអនុខែវិញ្ញាណចរិយាមើលឃើញនិងចរិយាមើលមិនឃើញនឹងផងសម្រាប់ជំនាញនិមន្តចរិយាមើលឃើញប្រទោះបីជាមហាថៃនឹងវង្វេងក្នុងរូបយល់តែខ្លួនឯងស្អាតនៅក្មេងយ៉ាងណាក៏កំឡាំងពលាំងថយចុះសក់ប្រែពីខ្មៅទៅសសាច់ប្រែពីតឹងទៅជ្រៀវជ្រួញអាហ្នឹងគេហៅថាចរិយាមើលឃើញព្រោះឃើញផ្នែកក្មេងធ្លាប់តែពេញមាំឥឡូវបាក់ខ្លាំងគឺគឺខ្លាំងឆ្លោកកញ្ចក់ទៅចង់ខ្លាញ់ខ្លួនឯងអាហ្នឹងគេហៅថាចរិយាមើលឃើញញោមយល់អត់ញោមយល់អត់អីប្រយ័ត្នតែចំយល់តែអ្នកសំដែងទេព្រោះសំដែងចង់ឲ្យញោមយល់អាចារ្យមើលឃើញទៅដូចថ្មីញោមអស់ខ្លះហ្នឹងអូអានឹងតើអស់ស្អីនេះហើយយ៉ាប់ប្រឡងញោមណែហ្នឹងគេហៅអាចារ្យមើលឃើញដល់អាចារ្យមើលមិនឃើញហ្នឹងវាប្រែប្រួលទៅតាមពេលវេលា
1 ម៉ោង បូក នឹង 24 ដង បាន 1 ថ្ងៃ 1 ថ្ងៃ បូក អស់ 1 ថ្ងៃ ទៀត 7 ដង បាន 1 សប្តាហ៍ ហើយ 1 ថ្ងៃ បូក នឹង 30 31 ដង បាន 1 ខែ 1 ខែ ហើយ 1 ខែ ទៀត បាន 2 ខែ 1 ឆ្នាំ 5 ឆ្នាំ កន្លងផុតទៅ 10 ឆ្នាំ កន្លងផុតទៅ ឥឡូវ ដូចជា ព្រះគរុកោសលយៈនរៈកធំអញ្ចឹងបជនប្រមាណ30ជាងអញ្ចឹងឧទាហរណ៍ចឹងឥឡូវលោកអស់30ឆ្នាំជាងហើយយើងហើយយើងនៅមុខឆ្លើយតបមួយអាត្មានេះបជនប្រមាណហើយយើងបើ73យើងណានៅប្រមាណទៅយើង73នឹងនៅប្រមាណទៀតយើងមិនដឹងអីមានអាស្រ័យលើព្រះអង្គទេព្រះអង្គ80ព្រះអង្គប្រតិទិនដែរអាត្មា2អង្គនឹងប្រមាណប៉ុន្តែមើលអាត្មាប្រភេទអាត្មាប្រហែលជានៅបានយូរជាមហាថែចេះណាយោតែលេខទីលេខកាត់ទីរបស់យីបោះតម្រោះអាហ្នឹងអាការដែលប្រែប្រួលតាមពេលវេលាហ្នឹងអញ្ញើអត់បានគិតអត់បានគិតភ្លេចខ្លួនវល់តែស្វែងរកទ្រព្យចិញ្ចឹមប្រពន្ធចិញ្ចឹមកូនចិញ្ចឹមប្តីចិញ្ចឹមម៉ែចិញ្ចឹមឪផ្លេចផ្លេច70ឆ្នាំជាងបាត់ទៅហើយចាស់ហើយញោមចាស់ហើយបើញោមបាក់ថាឯងទៅ70សំសំដល់ប៉ុណ្ណឹងអីដូចជា70មិននៅស្មើ20មិនញោមណោះនឹងអញ្ចឹងខ្លំសាសំនួរមហាថែឆ្លើយបានប៉ុណ្ណឹងបើខ្វះទេបន្ថែមហើយបើលើសទេចរិតចេញខ្លះសូមព្រះមហាថែនិមន្តជ្រាបគុណាឬសូរបស់មហាថែអញ្ញត្តិយុគខាមហាថែគួរទេលោកថែណាញិតយុសម្លឹងមើលមកមហាថែនៅអញ្ញត្តិថែគិតថាអាចយុគមកបច្ចុប្បន្នមួយទីមួយវិញសាហើយយុគមហាអញ្ញត្តិថែយុគមកថែសាណាអនុខែ40ហើយអនុខែ40ជាងនេះមុខឲ្យក្មេងមិនមើលទៅដូចមិនជ្រួយណាលោកពាក់វ៉ែនតាហ្នឹងបានដល់វ៉ែនតាកាំងជ្រួយទេយូណាហើយញោមមើលមកអាត្មា40តាមពិតអាត្មាទៅ20ជាងវិញយូណាមកសាជាងដែរប៉ុន្តែលើពុកដឹងថាអាចារ្យជាងនឹងខែអនុខែ40ហើយអនុខែសុទញោមវិញយកថាចាត់ហើយហើយនឹងខែថាទៅបានប្រមាណតទៀតថ្មសុទអនុខែដល់40ទៅដល់បានប្រមាណតទៀតអនុខែក៏អត់ទៀងដែរញោមណាណាយើងទាំងអស់គ្រប់គ្នាភ្លេចភ្លេចខ្លួន30ឆ្នាំខ្ញុំកណាសាប៉ុន្តែ35ខ្ញុំអនុខែ40ប៉ុន្តែ40ដែរហើយបងចៅតាការសេដប់40មានទាំង3ចូល40ណាមិនយូរឯងក៏មិនឆាប់ដែរណាគិតថាបូជាក្នុងសាសនាក៏ជីវិតក៏មិនណាណាបើតាមលើពោធិមានពោធិមានឃើញព្រះអង្គ
ូរ3360បាត់ហើយបងគ្រូឆាតអខេតសឹកបាត់ឆាតអខេតហើយស្ដាយណាតារាកំពុងតែ3ណាតារាតែហើយអត់មានកពុះបាំងបាត់ទៅជំនួសថ្មអីលោកខែតារាដែរបើតារាកំពុងមកបាត់តែអញ្ចឹងខ្ញុំដល់ទីអីទេមើលតាថ្ងៃណាគ្នាយើងទាំងអស់គ្រប់គ្នាគិតតែពេញពេញលួន30 40ញាតិយើងខ្លាំងបញ្ចូល70 80គ្រប់គ្នាហើយណាហើយអ្វីដែលបន្សល់ទុកមកសម្រាប់រូបរាងកាយរបស់យើងគឺសភាពនៃជរាឯងណាមានជរាមើលឃើញនិងជរាមើលមិនឃើញប៉ុន្តែសរុបមកគឺរូបរាងកាយយើងនេះគឺវាវិវត្តទៅវាប្រែប្រួលទៅតាមអាយុកាលរបស់យើងទាំងអស់គ្រប់គ្នាអានឹងតកតងអំពីជរាណាពលគឺការចាស់ក្រំគ្នានឹងឯងនឹងមេតិការធួទី1នោះទេណាអញ្ចឹងក្នុងមេតិការធួទី2ដែលព្រះអង្គសម្ដែងនៅជាទីធម្មោមហិជាធឹងអ្នកតៃតាណាសពសត្វទាំងអស់តែតមានជំងឺតម្កាត់ជាធម្មតាអញ្ចឹងសូមឲ្យអនុខែវេញញេញបកស្រាយអធិប្បាយតកតងអំពីជាទីនឹងដើម្បីបានជាទីសម្ដាប់ដោយពុទ្ធចក្រគ្រប់អង្គដូចជាញាតិយុសាស្ត្ររបស់ទាំងអស់គ្រប់គ្នាព្រមទាំងសម្រាប់ទាំងនិមន្តសាធុចាំអសួរយូរហើយទាំងមហាថៃឬតអង្គថៃថាយោញោចង់ឃើញយូរហើយចង់ទីទឹកចិត្តញាតិយុមើលជួយទាញមើលដល់សាធុមហាថៃនោះខ្សែដែរអាត្មានោះខ្សែមែនទេហ៎យូរតែហើយញោមលោកថាជួយច្រើនញោមថាមកថាមើលឃើញផងញោមណាអញ្ចឹងមិននឹកឃើញដល់ភាសាខ្មែរថាឈើវៀមទឹកឆាប់ពុកអីទៀតញោមឈើវៀមទឹកឆាប់ពុកដល់តែមនុស្សវៀមទុកឆាប់អីគេយល់ឆាប់ស្លាប់ឈើមានទឹកឆាប់ពុកដល់មនុស្សមានទុកឆាប់ស្លាប់ហើយមហាថៃចាក់មុនអាយុអានឹងប្រហែលជាតកតងរឿងនឹងក៏មិនដឹងទេយើងនឹងហេតុតំណងឲ្យអាយុវែងយើងនេះមិនតាន់ឆ្លើយទេបើមកចោលទៅសិនទៅហេតុតំណងឲ្យអាយុវែងហេតុតំណងឲ្យនៅតែក្មេងដូចអនុខែអញ្ចឹងណាចាំក្មេងហ៎ញើមអាត្មាតើណាគេថាសាមជាងទៅនឹងអូនបន្តិចតើព្រោះក្នុងជីជាដាក់សាមជាងយ៉ាងម៉េចអានឹងកាន់តែនិយាយតាមភាសាខ្មែរទេថាមនុស្សមានទុកឆាប់ស្លាប់អញ្ចឹងបានប្រពុតព្រះអង្គសម្ដែងរឿងហេតុតំណមកអាយុវែងនៅក្នុងចំណុចទី1ថាធ្វើខ្លួនឲ្យស្អាតបាទញោមធ្វើខ្លួនឲ្យស្អាតហើយដល់បច្ចុប្បន្នចើមហាថៃចង់ជាកូនគៀងកោប្រមោពហុសិស័កណាបងប្អូនឆ្នាំប្រទេសទុកសក្តិហើយស្ដាយលោកធំធានក៏ប៉ុន្តែស្ដាយក៏មិនត្រូវដែរយើងមនុស្សម្នាក់ដែលល្អនៅក្នុងសង្គមព្រោះសាក៏ល្អដល់ឲ្យចូលមកសាសនាក៏ចម្រើនចេញទៅក្នុងសង្គមវិញក៏ចម្រើនមកសង្គមដែរដូចព្រះគ្រូឆាប់ឆេតអញ្ចឹង
ជាធនធានមួយដ៏ល្អអញ្ចឹងហ្នឹងអាហ្នឹងបានជាប្រយោជន៍ដល់សង្គមជាតិអញ្ចឹងទៅហើយទៅកន្លែងណាចំណងបងមួយមហាថែក៏ដូចគ្នាដែរទៅណាគេចេះថាមានអ្នកខ្វល់ខ្វាយចំនួនណាយើងខ្វល់ខ្វាយចំនួនពិសេសញាតិញោមនឹងតែម្ដងអេនេះកូនណារឿងអូរឿងអីនឹងល្អគាត់ទៅថាថ្ងៃក្រោយនៅទៅសឹកទេសឹកទៅហើយទៅណែមានតែខ្វល់ចំនួនទៀតព្រោះចាស់ទៅបោកប្រពន្ធកូនកូនស្រួលទៀតណាអេគាត់ឲ្យយោបល់ម្យ៉ាងដែរយើងណាហើយដល់គេមានភាសាគេទៀតខ្មែរយើងមានភាសាថាចូលព្រៃតាន់ព្រឹកមកទៀតយើងចូលព្រៃតាន់ព្រឹកហេយោមកចាំភាសាខ្មែរទៅអត់ចាំអូអញ្ចឹងចាំថ្ងៃហ្នឹងមកយើងណាចូលព្រៃតាន់ព្រឹកសឹកតាន់ខ្លួននៅក្មេងបាទឥឡូវអាត្មាសុំកែបរោបន្តិចព្រោះគេចាំថាឲ្យពេលអាត្មាកែបរោអាត្មាទៅចូលព្រៃតាន់ព្រឹកតែសឹកកុំបញ្ញាពេកកែចេះវិញយូរហ្នឹងណាយូរណាប៉ុន្តែអាហ្នឹងតែមិនទាន់ចង់សឹកទេយើងនិយាយពាក្យហ្នឹងតែដល់ថ្ងៃចង់ហើយបរោចាស់ហើយចូលព្រៃតាន់ព្រឹកសឹកតាន់ខ្លួននៅពេកហ្នឹងអញ្ចឹងយូរតែកុំឲ្យមហាថែមើលមកយូរនឹងឆ្លើយនឹងសំណួរមហាថែសួរថាភិយធិធម្មងនេះភិយធម្មនេះតៃតោថាមនុស្សសត្វលោកទាំងអស់ហ្នឹងតែងតែឈឺអត់មាននរណាកើតមកមិនឈឺទេហើយបើនិយាយអំពីជំងឺហ្នឹងជំងឺដំកាត់ហ្នឹងយើងបើរាប់ជាចំនួនជាឈ្មោះនៃជំងឺហ្នឹងច្រើនណាស់ក៏ប៉ុន្តែក៏យើងអាចសរុបឲ្យខ្លីមកជំងឺហ្នឹងយើងណាហើយបើចង់ច្បាស់ទៅសួរដុកទ័ររាប់ជំងឺរាប់ពីម៉ោងហ្នឹងដល់ម៉ោងហ្នឹងស្អែកទៀតក៏ហត់អស់ហងហើយមានជំងឺខ្លះរោគមិនតាន់ឃើញឆ្នាំហោជំងឺខ្លះព្យាបាលមិនតាន់ជាទេហើយជំងឺខ្លះទៀតត្រៀមតទៅកើតទៅទៀតញោមហ្នឹងហើយក៏ប៉ុន្តែនៅក្នុងរឿងជំងឺនេះយើងអាចរាប់សរុបឲ្យខ្លីឲ្យខ្លីមកមាន2យ៉ាងក៏មាន4យ៉ាងក៏មានអាហ្នឹងឈ្មោះជំងឺនោះជំងឺ2យ៉ាងអធិស្ស្រ័យជំងឺ2យ៉ាងគឺជំងឺផ្លូវកាយនិងជំងឺផ្លូវចិត្តហើយសមុតឋានវាវាសត្វមានរឿងរបស់វាជំងឺផ្លូវកាយកើតពីណាផ្លូវចិត្តកើតពីណាប៉ុន្តែទុកឲ្យមហាថែកែលោកលោកមិនសួរឯងកាត់ឆាប់ចប់អញ្ចឹងឆ្លើយតបនឹងព្រះមហាថែវិញថាជំងឺឈឺចាក់ដោតជំងឺដំកាត់មាន2ជំងឺផ្លូវកាយនិងជំងឺផ្លូវចិត្តសូមព្រះមហាថែនិមន្តជ្រាបគុណាមកតែក៏មាន2ហើយអធិប្បាយមកចាំបាញ់ឲ្យស្គាល់ហើយណាចិត្តសូមបកស្រាយ2នឹងមកសម្រាប់ព្រះនានិមន្តសាធុមហាថែឲ្យចំណាយពេលយូរសួរបន្តញោមជំងឺផ្លូវកាយនិងជំងឺផ្លូវចិត្តជំងឺផ្លូវកាយមានជំងឺឈឺដៃឈឺជើងកេសាសក់លោមានរោគអ្នកខាកញ្ចក់តាមតាមមិញនេះនឹងសពបែបសពយ៉ាងអាការៈ32ប្រការដែលប្រែប្រួលទៅជាទុក្ខនឹងក៏អាចចាត់ទុកថាជាជំងឺហើយជំងឺហ្នឹងក៏ហៅថាជំងឺផ្លូវកាយមានឈឺដៃឈឺជើងឈឺក្បាលវងមុខចុកសពួយចុកសពុនរយដៃជើងយ៉ាងណាយ៉ាងណាចឹងទៅហើយជំងឺឥឡូវផ្លាយផ្លាយមានតន្ទងផ្អែមចំនួនប្រៃលើឈាមកាំងបេះដូងខាងបេះដូងនិងក្រឹមផ្លាំក្រឹមសួតអីសពបែបសពការអាហ្នឹងហៅជាជំងឺផ្លូវកាយជំងឺទី2ជំងឺផ្លូវចិត្ត
ជំងឺផ្លូវចិត្តនេះបើតាមការវិភាគសិក្សាឲ្យល្អិតល្អន់ទៅយើងទាំងអស់គ្នានឹងមានជំងឺផ្លូវចិត្តទាំងអស់គ្នាហ្នឹងញោមញោមពិចារណាខ្លួនឯងមើលថាយើងទាំងអស់គ្នាមានជំងឺផ្លូវចិត្តអត់បើជំងឺផ្លូវចិត្តនិយាយតាមបាបធម៌វិញអានេះអត់ទៅជាជឿក៏ប៉ុន្តែនិយាយពីការលំបាកចិត្តការឈឺក្បាលការលំបាកចិត្តតឹងចិត្តហ្នឹងអានឹងក៏ជាជំងឺដែរជំងឺស្រាលស្រាលភាសាបច្ចេកទេសក៏ហៅថា stress យល់ជំងឺតានតឹងអារម្មណ៍ដល់ទៅហួសពីជំងឺតានតឹងអារម្មណ៍នឹងទៅគេហៅថាជំងឺប្រស័យប្រសាទយល់ដល់ធ្ងន់ជាងប្រស័យប្រសាទនឹងទៅក៏ហៅថាជំងឺឈួតហ្នឹងអានឹងក៏ហៅថាជំងឺផ្លូវចិត្តហើយជំងឺផ្លូវកាយជំងឺផ្លូវចិត្តហ្នឹងវាប្រស័យតាក់ទងគ្នាពេលខ្លះជំងឺផ្លូវកាយនាំឲ្យកើតជំងឺផ្លូវចិត្តពេលខ្លះទៀតជំងឺផ្លូវចិត្តនាំឲ្យកើតជំងឺផ្លូវកាយក៏ប៉ុន្តែជំងឺពីរហ្នឹងជំងឺផ្លូវកាយអាចថាស្រាលស្រួលត្រង់ជាងជំងឺផ្លូវចិត្តពិបាកណាស់ញោមតែងតែពោលឲ្យថាលំបាកកាយលំបាកចុះកុំឲ្យទៅលំបាកចិត្តញោមតែងតែនិយាយអញ្ចឹងជំងឺផ្លូវចិត្តនេះសំខាន់ណាស់ញោមនឹងជំងឺផ្លូវចិត្តនឹងសំខាន់អញ្ចឹងញាតិញោមពុទ្ធបរិស័ទក៏បីបានយល់ពីរឿងហ្នឹងហើយជាបាជំងឺផ្លូវចិត្តជំងឺផ្លូវចិត្តឆ្នាំជាបាដែលល្អជាងគេគឺព្យាបាលដោយឆ្នាំដោយធម្មសតគឺបទធរនឹងឯងចង់ឲ្យជំងឺផ្លូវចិត្តស្រួលស្រាលធូរស្បើយយ៉ាងណាចំណាយពេលវេលាស្ដាប់បទធរពិចារណាធម៌ធ្វើសមាធិជាដើមអញ្ចឹងទៅអាហ្នឹងជាជំងឺផ្លូវចិត្តញោមអញ្ចឹងការមកសាយពីប៉ុណ្ណឹងចុះសូមព្រះមហាថៃនិមន្តជ្រាបបណ្ដាទីសាស្ត្រ3ឆ្នាំខែអ្នកគរវិជ្ជាទី2ព្រះអង្គសម្ដែងតាមជាទីធម្មមតិជាធឹងអ្នកតៃតោសពសត្វទាំងអស់តែងតែជួបប្រទះនៅជំងឺតម្កាត់នេះជាធម្មតាគ្រប់ខ្លួនគ្រប់ខ្លួននេះគណៈចុះនិតិការធ្វើទី3ដែលព្រះអង្គសម្ដែងថាសត្វមរណៈធម្មមតិណាមរណៈធម្មោមតិមរណៈអនតិតោសពសត្វទាំងអស់តែងតែដល់នៅសេចក្តីស្លាប់ជាធម្មតាសមនិភេវិញ្ញាណអធិប្បាយរបស់ស្រីចំណុចនេះដើម្បីបានជាទីស្ដាប់ផងសម្រាប់ពលានិពន្ធតាសកវចនៈហង្សតវៈខេមកលណាសូមបកស្រាយឆ្លើយនៅសំណួរមហាថៃរឿងសពសត្វមានសេចក្តីស្លាប់ជាធម្មតាអត់មានបុគ្គលណាមួយគេចវិញជាវាអំពីសក្តិស្លាប់នេះបានទេសក្តិស្លាប់នេះគឺជាមរតកនៃជីវិតសពសត្វទាំងអស់គ្នាដោយសារតែមានជាតិតំណើមានចរិយាការចាស់ក្រំត្រៀមមានជាតិជំងឺតម្កាត់ទាំងនឹងហើយចង់បញ្ចប់នៃសក្តិចង់បញ្ចប់នៃជីវិតរបស់សពសត្វក៏នឹងមានសក្តិស្លាប់ជាធម្មតាក៏ប៉ុន្តែសក្តិស្លាប់នឹងមានច្រើនបែបច្រើនប្រការច្រើនយ៉ាងមានស្លាប់តាមកាលក៏មួយទៅស្លាប់មិនតាមកាលក៏មួយទៅស្លាប់តែអស់អាយុនោះមួយទៅស្លាប់តែអស់បុណ្យក៏មួយទៅស្លាប់តែអស់អាយុអស់តែបុណ្យនឹងក៏មួយទៅឬក៏ស្លាប់តែមានអវ័យចូលក៏ផ្ដាច់ផងអញ្ចឹងរូបភាពនៃសក្តិស្លាប់នឹងគឺថាតែទោះបីជាស្លាប់យ៉ាងណាយ៉ាងណាគឺចង់បញ្ចប់នៅតែស្លាប់ដដែលនៅក្នុងពាក្យថាមួយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបរិជ្ញៈមិទាំងប៉ាំងរោគតនិតខាងបផាំងតនាំងផ
ហើយចតេបោតិសន្តិហោមេអរណន្តង្ហេជីវិតាខ្លឹមសារថារូបរាងកាយរបស់យើងគ្រប់គ្នាគឺអត់មានកន្លែងណាល្អគឺមានតែកន្លែងចាស់ក្រំគ្រាទាំងអស់អាការៈ32ប្រការធ្វើតាំងសាការៈនឹងតែងតែចាស់ក្រំគ្រាប្រែប្រួលក្រតែយើងពេលខ្លះបានសង្កេតពិនិត្យពេលខ្លះក៏មិនបានកំណត់ដឹងបាក់រោគកណិតខាំងរោគកណិតខាំងជាលំនៅនៃរោគរូបរាងកាយរបស់យើងជាលំនៅនៃរោគបាក់ខាំងគណាំងជារបស់ពុកហុយហិច្ចតិហិច្ចតិតែងបែកលាយបោតិសន្តិហោរាងកាយរបស់យើងគឺជារបស់ស្អុយហ្នឹងហើយហើយញោមពិចារណាក្នុងខ្លឹមសារបទាថាសាសនាទៅជាចាស់ក្រំគ្រៀវគ្រប់កន្លែងតែអត់ជាលំនៅនៃរោគតែអត់ហ្នឹងជាលំនៅនៃរោគតែអត់ថ្ងៃនឹងមកនឹងញោមឈឺប្រកេះឈឺក្បាលស្អែកឡើងចុកដៃចុកជើងខាងស្អែកឡើងឯងមិនដឹងហូបអីទៅក្ពះទៅធ្វើຕົកយ៉ាងណាយ៉ាងណាបន្តិចឈឺនេះបន្តិចឈឺនោះមួយមិនតាន់បាត់កើតជំងឺមួយទៀតឈឺមួយទៀតអញ្ចឹងជាលំនៅនៃរោគហើយបោតិសន្តិហោរាងកាយជារបស់ស្អុយញោមពិចារណាថ្មីថ្មីសាមញ្ញសាមញ្ញទៅក្នុងជីវិតប្រចាំថ្ងៃហ្នឹងទៅទាំងប្រកាសណាម្ចាស់ខ្ញុំកណាអាត្មាទៅពីអង្គនឹងក្តីញោមញាតិទាំងអស់ឲ្យពិចារណាយើងមួយថ្ងៃមួយទឹកប្រមាណដងដុសខ្មិចប្រមាណដងចុះបបីថ្ងៃចាំមួយម្ដង3ថ្ងៃចាំដុសខ្មិចម្ដងយ៉ាងម៉េចដែរយើងហ៎ពិចារណាតាមប៉ុណ្្នឹងទៅឃើញរូបរាងកាយនឹងភិច្ចតិជារបស់បែកធ្លាយមករណន្តង្ហិជីវិតង្ហិត្បិតថាជីវិតង្នៃជីវិតមករណន្តង្មានសេចក្តីស្លាប់ជាទីបំផុតនឹងដោយនៅមានអង្គធម៌ប្រកបក្រុមគ្នាយ៉ាងនេះចង់បញ្ចប់នៃជីវិតរបស់យើងគឺប្រកបតែនឹងស្លាប់ខាងនឹងបានក៏ប៉ុន្តែខ្លឹមសារប្រមុននឹងស្លាប់ក៏បីធ្វើអ្វីនោះវាយើងបានកំណត់ថាជីវិតចង់បញ្ចប់នឹងស្លាប់ហើយស្លាប់ក៏អត់ឬអាយុអត់ឬវ័យអត់ឬមានក្រសោះបែបយ៉ាងណាយ៉ាងណាក៏បីធ្វើការពិចារណានៅក្នុងរឿងជីវិតនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គថាជីវិតនឹងគឺមានសេចក្តីស្លាប់ជាទីបញ្ចប់ហើយក៏ប៉ុន្តែបើសិនជាយើងបានពិចារណារឿងជីវិតរឿងសេចក្តីស្លាប់នឹងរមែងបានជាប្រយោជន៍នៅក្នុងជីវិតនោះនៅខ្លឹមសារបោះស្រាយក៏ប៉ុណ្្នឹងខោះចន្លោះកន្លែងណាមិនគ្រប់មិនទាន់កន្លែងណាសូមបង្ហាញថាជួយបំពេញបន្ថែមសូមទៀងជ្រាបគណៈជ្រាបសាស្ត្រគ្រូបិណ្ឌាអនុផាលណាសពសត្វទាំងអស់ដែលកើតមកតែងតែដល់ទៅសេចក្តីស្លាប់ជាធម្មតាសេចក្តីស្លាប់នេះគឺអត់មានរឹកអាយុណាថាក្មេងណាស់ឬក៏ចាស់ណាស់អីនោះទេហើយក៏មិនរឹកមានមិនរឹកក្រដែរណាតែងតែវិនិច្ឆ័យទៅតែងតែប្រែប្រួលទៅជាធម្មតាលោកអ្នកប្រាជ្ញទាំងឡាយព្រះអង្គសម្ដែងចឹងថារូបរាងកាយនឹងមានដូចជាឆ្នាំងដីណាដែលឈ្មោះឆ្នាំងធ្វើរួចហើយញាតិញោមទុបបីជាឆ្នាំងដីនឹងបែកឆ្អិនក្តីឆៅក្តីណាតូចក្តីធំក្តីទីបំផុតនៃឆ្នាំងដីនោះតែងតែបែកលាយទៅវិញជាធម្មតាយ៉ាងណាមិញរូបរាងកាយរបស់យើងក៏ដូចនេះដែរញាតិញោមណាទីបំផុតតែងតែវិលទៅតែងតែប្រែប្រួលទៅជាធម្មតាណា
យើងទាំងអស់គ្រប់គ្នាទីបំផុតតែងតែដល់នៅថ្ងៃមួយគឺជាថ្ងៃដែលយើងត្រូវស្លាប់ទៅវិញជាធម្មតាណាអត់មានញាតិយូរកាលណាគុណចាស់អង្គណាមួយគិតរួចជាផុតបានទេអញ្ចឹងយើងពិចារណាថាទីបំផុតនៃជីវិតរបស់យើងតែងតែដល់ថ្ងៃមួយគឺជាថ្ងៃដែលយើងត្រូវស្លាប់ទៅវិញជាធម្មតាណាព្រះអង្គសម្ដែងថាយើងទាំងអស់គ្រប់គ្នាសប្តាហ៍ថ្ងៃទៅព្រីមដូចជារស់នៅក្នុងដាមឈូកទាំងអស់គ្រប់គ្នាណាលោកសម្ដែងក៏ប្រៀបធៀបថាផែនដីនឹងព្រីមដូចជាកំរាលនៃក្តាមឈូកផែនដីណាហើយទឹះទាំង4ណាទឹះទាំង4មានទឹះខាងលិចទឹះខាងកើតទឹះខាងជើងទឹះខាងត្បូងទឹះទាំង4នឹងព្រៀបដូចជាជញ្ជាំងនៃក្តាមឈូកហើយមេឃមេឃៈនេះមេឃៈនឹងប្រែល្វឹងល្វើណាណាមេឃនឹងព្រៀបដូចជាគម្របនៃក្តាមឈូកអញ្ចឹងទេយើងទាំងអស់គ្រប់គ្នាសប្តាហ៍ថ្ងៃកំពុងតែរស់នៅក្រោមគម្របនៃក្តាមឈូកទាំងអស់គ្រប់គ្នានឹងព្រះអង្គសម្ដែងប្រៀបធៀបថាណាផែនដីប្រៀបដូចជាកម្រាលនៃក្តាមឈូកទឹះទាំង4ប្រៀបដូចជាជញ្ជាំងនៃក្តាមឈូកហើយមេឃប្រៀបដូចជាគម្របនៃក្តាមឈូកណាអញ្ចឹងព្រះអង្គសម្ដែងថាយើងទាំងអស់គ្រប់គ្នាបច្ចុប្បន្ននេះកំពុងតែរស់នៅក្នុងក្តាមឈូកទាំងអស់គ្រប់គ្នានឹងក្នុងនេះនឹងលោកចង់បញ្ជាក់ថាទីបំផុតយើងទាំងអស់គ្រប់គ្នាត្រូវតែស្លាប់ទៅវិញជាធម្មតាអត់មានកិច្ចរួចជាផុតបានទេនឹងតកតងពីមេតិកាធួទី3ដែលព្រះអង្គសម្ដែងថាមរណៈធម្មោមហិមរណៈអនិតតោណាសពសត្វទាំងអស់តែទៅដល់នៅសេចក្តីស្លាប់នឹងជាធម្មតាតែអញ្ចឹងតែណាចុះមេតិកាធួទី4ព្រះអង្គសម្ដែងថាសាមពេពេពេយេហេពនីពេហេនានាភាវោពនីភាវោណាសពសត្វទាំងអស់តែទៅដល់នូវសេចក្តីប្រោតប្រាសជាធម្មតាយ៉ាងម៉េចសូមអនុថែណាអធិប្បាយបកស្រាយចំណុចនេះសម្រាប់តានិនិពន្ធតាសវចនកថាសត្វថ្លាបានលើកសំណួរព្រះមហាថៃចៅសួរហើយក៏ប៉ុន្តែមិនខានឡើយមើលទៅញាតញោមហាក់ដូចជាល្មើញោមខ្លះហាក់ដូចជាងឿងទៅក្រៅខ្លះទៅឆ្វេងខ្លះទៅស្ដាំហើយខ្លះទៅដូចជាដាប់ទៅណាដូចសូវលឺយ៉ាងណាយ៉ាងណាអញ្ចឹងសូមប្រមូលអារម្មណ៍អនុមោទនាទាំងអស់គ្នាហ្នឹងហើយសូមតែប្រមាណ2-3ម៉ោងទៀតទេទៅលឺទៅ2-3ម៉ោងទៀតបាប់នៅតែអាចារ្យទៅនឹងនៅក្នុងសំណួរព្រះមហាថាសួរបន្តរឿងសัพពេហិបញ្ញេហិបុព្វយោគោសត្វលោកតែងតែប្រប្រាស់របស់ជាទីស្រឡាញ់ទៅជាធម្មតានឹងខ្លឹមសារបន្តទៅនឹងបានឆ្លុះបញ្ចាំងនៅក្នុងជីវិតប្រចាំថ្ងៃគ្រប់គ្នាទៅហើយយើងទាំងអស់គ្នាអត់មានណាមួយតែមិនប្រត់ប្រាស់ចាស់គ្នានឹងគ្នាទេគ្រួសារណាក៏មានមនុស្សស្លាប់ដែរដូចជាថ្ងៃនេះបន់7ថ្ងៃលោកយាយបានសកាលលោយលៀននឹងថ្ងៃនឹងឧបាសកាលោកលៀនថ្ងៃមុនគេថ្ងៃក្រោយទៅនេះទៅនោះបន្តទៅគ្នាចឹងទៅយើង
អត់មានបុគ្គលណាមួយគេចបែកជាវាបានទេប្រត់ប្រាស់ចាំងមនុស្សនិងរបស់ជាទីស្រឡាញ់តែខ្លួនយើងនឹងក៏នឹងប្រត់ប្រាស់ដែរហើយខ្លួនយើងដោយបញ្ញត្តិឲ្យសមល្មមទេតែតាមពិតវាអត់មានយើងនៅក្នុងនឹងទេវាអត់មានតាទូខ្លួនអត់មានសត្វអត់មានបុគ្គលទេហ្នឹងនឹងនៅក្នុងខ្លំសាបរមត្តហ្នឹងវាអត់មានទាំងយើងនឹងក៏ដោយញើមើលញើមជឿថាយើងនឹងអត់មានទេញើមជឿអត់ហើយញោមខ្លះវិញអាត្មាប្រសងសំដែងថាយើងនឹងវាអត់មានទេណាអនត្តាទេមិនរបស់យើងទេហើយដល់គេសួរមកវិញគេថាដៃគុណឯងនៅស្ងៀមកណាក់ដាច់តិចមើលហើយដល់គេដាច់ទៅអូហីស្រែកអូយមិនថាអត់មានយើងតែមានអ្នកកើមយើងទេយើងនោះញើនឹងខ្លំសារអត់យើងនឹងរឿងអនត្តានឹងវាជាខ្លំសារស៊ីជ្រៅមានកម្មវិរិភាពបរិបត្តិជ្រាលជ្រៅយើងក៏ប៉ុន្តែឧទាហរណ៍យើងបន្តិចចុះញើមើលណោញោមអាយុចាស់ជាងអូកាលពីនៅក្មេងសក់ញោមសអញ្ចឹងញើអញ្ចឹងអូកាលតែញោមនៅសក់ខ្មៅសក់នឹងរបស់ញោមញោមណោមែនទេសក់អូកាលនៅខ្មៅនឹងសក់របស់ញោមហ៎អេញោមបើឥឡូវញោមថាអត់របស់ញោមណែសក់បខតឹមធម្មរៀនរបស់យើងប៉ុន្តែសន្តមកថាពេលនេះញោមគិតថារបស់យើងណាហើយបោះយើងមិនឥឡូវឲ្យវាសនេះហើយបន្តិចឥឡូវនេះសបន្តិចទៀតទៅហួសពីសទៅអីទៅយើងបន្តិចទៀតទៅហួសពីសទៅអីទៅឆេះអស់ហើយដល់អស់ហ្នឹងបោះយើងទៀតអត់អេបោះខ្ញុំមិនទៅដប់ឃើញទៅតើបោះយើងអស់ញោមមានជើងតបាញ់ហើយញោមប្រកបឆ្នាំណាស់ជាបាទេដល់តែព្យាបាលជាទៅអានេះជើងញោមហ៎ញោមអើយអោះញោមនៅខាងមុខជើងកើតបាយព្យាបាលជាទៅជើងញោមអោះជើងញោមតែអោះឡើយសន្មតទៅជើងញោមចាំចុះបើជើងតបាយនៅគេអត់ជាពេលគេឲ្យកាត់ហើយកាត់ចោលជើងនោះញោមទៀតអោះជើងរបស់ញោមទៀតអោះហើយបើជើងញោមបងមិនបងយកមកទុកខែតមវិញហ៎ញោមຕົកបានប្រហែលថ្ងៃដឹងខ្លួនណានឹងបញ្ជាក់ថាអត់មានយើងនៅក្នុងនឹងទេកើតទៅការសន្តិមកដូចជារដេះមួយអញ្ចឹងយើងរដេះមួយយើងថារដេះគោអញ្ចឹងក៏ប៉ុន្តែយើងទៅចង្អល់កន្លែងណាចង់គោអតេះហ្នឹងចង្អល់កន្លែងណាចង់រដេះគោហ្នឹងចង្អល់ទៅចង់តកង់ចង់តកម្មមែនទេយើងឥឡូវផ្ទះនឹងមុខនៅមុខពុទ្ធភេរៈទាំងពីរអង្គនេះផ្ទះនឹងគេហៅផ្ទះញោមហ៎ក្រោយខ្នងយូរនឹងគេហៅផ្ទះហើយអញ្ចឹងយូរហើយទៅចង្អល់តណាចង់ទៅផ្ទះទៅចង្អល់ចង់ចង់ទៅតសចង់ទៅកម្មតាចង់ទៅជាចង់ទៅរនាមមែនអត់យូរអញ្ចឹងផ្ទះនឹងកើតដោយសន្នមកមនុស្សយើងម្នាក់ម្នាក់នឹងកើតឡើងដោយការសន្នមកមហាភូតរូប4បូកនឹងអបាទេយរូប24កើតទៅចេញចូលទៅជារូបរាងបែបហ្នឹងទៅមានអតុមានកម្មមានអតុសមុដ្ឋានមានកម្មសមុដ្ឋានចិត្តសមុដ្ឋានអាហារសមុដ្ឋាននឹងមានអ្វីផ្សេងផ្សេងទៅផ្សែផ្សំគ្នាទៅបានទៅជាមនុស្សកោកស្រីយ៉ាងណាយ៉ាងណាអញ្ចឹងវាអត់មានទាំងខ្លួនយើងផងបង
អញ្ចឹងការប្រប្រាស់ចាក់របស់ជាទីស្រឡាញ់ចាក់មនុស្សជាទីស្រឡាញ់គឺកិច្ចវេះជៀសវាងរួចទេញោមណាហើយការប្រប្រាស់ចាក់របស់ជាទីស្រឡាញ់ចាក់មនុស្សជាទីស្រឡាញ់កើតទុកអត់ញោមញោមអើយការដែលបាត់បង់នរណាម្នាក់បាត់បង់អ្វីមួយកើតទុកអីកើតទុកអីហើយទុកនោះមកពីណាទុកនឹងកើតមកពីណាទុកនឹងមកពីចិត្តចិត្តនឹងវាមិនចិត្តនឹងបញ្ជាក់ទៅពេកមែនអត់យើងអង្ការនឹកឃើញរឿងមួយយើងអង្ការព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅវត្តជេតពុនមានកហបតីម្នាក់ចូលទៅជួបដល់ឲ្យចូលទៅជួបគាត់មានទឹកមុខសពតសពូនដល់ឲ្យទឹកមុខសពតសពូនព្រះសម្មាសម្ពុទ្ធបរមគ្រូសួរថាមនាលកហបតីអ្នកមានរឿងអីបានជាមុខសពតសពូនម្ល៉េះថាកូនទើបស្លាប់បានប្រពុតព្រះអង្គសំដែងថាព្រះអង្គមានប្រពុតឯកាថានឹងឲ្យជារឿងពិតកាលបើមាននរណាស្លាប់កាលបាត់បង់របស់អ្វីណានិមួយតែងតែកើតទុកអញ្ចឹងហើយទុកនឹងកើតមកពីសេចក្តីស្រឡាញ់ដល់ប្រពុតថាអញ្ចឹងក៏បដិសេធហ្មងក៏បដិសេធព្រាមហ្មងក៏ថាវាមិនអាចទេសេចក្តីស្រឡាញ់នាំទៅឲ្យមានសេចក្តីត្រេកអរនិងសេចក្តីរីករាយជឿមជឿញោមញោមខំមកជួយឆ្លើយទៅមើលសេចក្តីស្រឡាញ់នាំឲ្យមានសេចក្តីត្រេកអរសេចក្តីរីករាយដែរអត់ញោមជឿទេសមទេសមណាតំណងទេយើងតំណងតាស្រឡាញ់នឹងសេចក្តីស្រឡាញ់នាំឲ្យមានសេចក្តីត្រេកអរនិងសេចក្តីរីករាយហើយមកអត់ស្រឡាញ់មកអត់អញ្ចឹងទេសួរបងប្អូនយុវជននិងយុវនារីវិញគេស្រឡាញ់គ្នារីករាយហ៎ស្រឡាញ់គ្នារីករាយអត់អេបើថារីករាយលោកក៏ស្រឡាញ់ដែរអត់វាសមអញ្ចឹងយល់ទេអញ្ចឹងបានកហបដីក៏បដិសេធពុំហ្មងក៏ថាមិនដែលព្រះអង្គថាសេចក្តីស្រឡាញ់នាំឲ្យកើតទុកដល់កហបដីថាវាមិនដែលសេចក្តីស្រឡាញ់នាំឲ្យកើតសេចក្តីត្រេកអរនិងសេចក្តីរីករាយក៏ថាហើយក៏អត់សប្បាយចិត្តមួយព្រះកោវឹងដើរអត់មិនស្បាយគុំលីដើរចេញពីវត្តជាតិតុនមកមកជួបក្មេងក្មេង4 5នាក់គេកំពុងលេងល្បែងណត់និយាយប្រាប់គេមើលអីព្រោះឯងមើលព្រះសំដែងថាសេចក្តីស្រឡាញ់នាំឲ្យកើតទុកហើយណត់គេស្ដាប់ពុកគេថាព្រមគេថាព្រមដែរសេចក្តីស្រឡាញ់នាំឲ្យមានសេចក្តីត្រេកអរនិងសេចក្តីរីករាយទៀតដែររហូតដល់ដំណឹងនោះវាល្បីសុសសាយពេញទីក្រុងហ្នឹងពេញនគរហ្នឹងល្បីដល់ប្របាទប្រសិទ្ធិកោសលប្របាទប្រសិទ្ធិកោសលសួរនាងមលកាថាទេគ្រូនែឯងគ្រូនែឯងថាសេចក្តីស្រឡាញ់នាំឲ្យកើតទុកកើតអំពីសេចក្តីស្រឡាញ់ត្រូវតែអត់ព្រះនាងមាលិកាអគ្គមហេសីថាអីតាពុទ្ធបរមគ្រូតាព្រះអង្គថាហើយមិនចេះខុសទេនឹងបានប្របាទប្រសិទ្ធិកោសលថានាងឯងកុំអានឹងភាសាស្ដាច់គេថាទេណាថាឲ្យអគ្គមហេសីនោះថានាងឯងកុំចេះតែកំទ្រពកាប់មុខវិញតរុគគ្រូស្រឡាញ់គ្រូថាអីចេះតែត្រូវទាំងអស់នោះណាថាអញ្ចឹងទៅក៏ព្រះនាងនឹងក៏មិនសុខមិនសប្បាយទេក្រោយមកក៏ហៅព្រាហ្មណ៍ម្នាក់ហើយព្រាហ្មណ៍ម្នាក់មកជួបឲ្យចូលទៅថ្វាយបង្គំកព្រះសម្មាសម្ពុទ្ធថ្វាយបង្គំដោយបញ្ចាំងកបដិស្ថានអីយ៉ាងណាយ៉ាងណាហើយផ្ដាំសួរថាតើប្រពុតព្រះអង្គបានសំដែងថាសេចក្តីទុកកើតពីសេចក្តីស្រឡាញ់មែនអត់ណា
ផ្ដាំសួយទៅព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងចេះចេះចេះមែនពេលត្រឡប់មកវិញក៏យករឿងទៅទូលស្ដេចទូលស្ដេចថាដកបរិជ្ជធីតាឈ្មោះនេះព្រះអង្គស្រឡាញ់អស់យីស្រឡាញ់ណាស់ចុះបបាត់បងបរិជ្ជធីតាហ្នឹងតើព្រះអង្គកើតទុកអស់អូកើតទុកណាស់កើតទុកណាស់សំបីតែជីវិតរបស់យើងក៏ប្រែប្រួលដែរហើយសួរទៀតណាចុះបបាត់បរិជ្ជបុត្របដូបបាត់បដូតភៈណាព្រះអង្គស្រឡាញ់អស់វាស្រឡាញ់ណាស់ស្រឡាញ់ស្មៃជីវិតចុះបបាត់បងទៅព្រះអង្គកើតទុកអស់កើតទុកសួរបដិញសួរហើយសួរទៀតសួរហើយទៀតបានតនាងថនងាយជីវិតពិតធម្មជាតិពិតខ្លឹមសារពធសច្ចៈធននៅត្រង់ហ្នឹងថាសេចក្តីទុកកើតអំពីសេចក្តីស្រឡាញ់សេចក្តីសោកក៏កើតអំពីសេចក្តីស្រឡាញ់ស្រឡាញ់ច្រើនទុកក៏ច្រើនស្រឡាញ់ល្មមទុកក៏ល្មមស្រឡាញ់តិចទុកក៏តិចបើអត់ស្រឡាញ់អត់កើតទុកមែនមែនទេមែនអត់លោកយាយបាសកាណយលៀនខាត់បានអនិច្ចធម៌ទៅកូនចៅសាច់ញាតិកើតទុកខ្លាំងសោកសង្រេងខ្លាំងក៏ប៉ុន្តែគ្រួសារគេផ្សេងក៏មានយំវិញយំយំអត់អត់អត់ដោយសារគេមិនទៅស្រឡាញ់ណោះអញ្ចឹងនឹងឯងអញ្ចឹងបានគេថាស្រឡាញ់ច្រើនទុកច្រើនចម្រើនណាស់ស្រឡាញ់ខ្លាំងទុកខ្លាំងនឹងបាក់ខ្លាំងស្រឡាញ់តិចទុកតិចរិចទុកខាងចាំងស្រឡាញ់ចោលស្រឡាញ់ខាស់ទុកអើយអនុមោទនីក៏ប៉ុន្តែតិចច្រឡំថាពីអង្គនេះអត់ចេះស្រឡាញ់ចោលណាអញ្ចឹងខ្ញុំកោស្រ័យបងប្អូនទាំងសូមមហាតែនិមន្តជ្រាបគុណាពេលមានតាជាយទេសោកោពេលមានតាជាយទេភញ្ញាពេលមានតាមានកំណត់តាក់តាក់តាក់ទេសោកោកំណត់ភញ្ញាព្រះសម្មាសម្ពុទ្ធអស្ដីថាសេចក្តីទុកសេចក្តីសោកសេចក្តីព្រៀងក្រំការចែកញាមីសេចក្តីស្រឡាញ់សេចក្តីពេញចិត្តណាសំនឹងនៃដែលលោកម្ចាស់ជាដំខែនៅឡើងសម្បានណាគូអពុរស្រីបង្កទឹកនេះយុបរៀបរំនឹកអលាស់ឡៃសោកស្ដាយជំនុំអ្នកបដាដែលបាត់បង់ទៅដែលលាចាក់ទៅនាការយុបសោកបោកមូលរៀបរំសពក្រុមនេះដោយសារតែសេចក្តីស្រឡាញ់សេចក្តីពេញចិត្តណាសេចក្តីស្រឡាញ់ពេញចិត្តបើមិនមានសេចក្តីស្រឡាញ់សេចក្តីពេញចិត្តនោះទេក៏មិនមានការយំសោកបោកខ្លួននោះដែរនេះជាពុទ្ធិកាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងណាតកតោមេត្តាធម៌ទី4ដែលព្រះអង្គសម្ដែងថាសព្វសត្វទាំងអស់តែទីប្រត់ប្រាស់របស់ដែលជាទីស្រឡាញ់តែជាទីពេញចិត្តនេះជាធម្មតាណាយើងអត់អាចខកខានរារាំងឲ្យនៅនឹងនោះឋិតិនៅជាមួយយើងបានជាអមតៈនោះទេណានឹងមេតិកាធម៌ទី4នេះទៀតណាទី5ព្រះអង្គសម្ដែងកម្មៈសកលនេះកម្មៈទីយាតោកម្មយោនីកម្មបណ្ឌុកម្មបដិស័កឡោយ៉ាងកម្មង្គរសាមីសូមអនុថែវិញ្ញាញអធិប្បាយតទៅទីកម្មនឹងបន្តិចមកទៅមកមក8កន្លះរយៈពេលសម្ដែងមកជាសម្រាប់តានិមន្ត
ថាទេធិរៈអពុទ្ធមហាថេរចំណើនសំណួរចំក្រោយទៅតទៅនឹងអពុទ្ធបច្ចវេកតាទី5គឺកម្មសកម្មវិធីកម្មវិយទោកម្មយោនីកម្មពន្ធុចចុចមហាថេរថាអាត្មាមន្តាពិទេសត្វលោកមានកម្មជារបស់ខ្លួនមានកម្មជាកំណើតមានកម្មជាផៅពូនមានកម្មជាមរតកសត្វលោកធ្វើនកម្មបែបណារំលែកបាននៅផលបាបនោះយើងនិយាយខ្លីៗសាមញ្ញថាធ្វើអីបាននឹងយូអញ្ចឹងហ៎ធ្វើអីបាននឹងនឹងធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ក៏ប៉ុន្តែបដិសេធចេញណាឥឡូវនេះគេកែពីអីខ្លះទៅគេថាធ្វើល្អបានល្អធ្វើអាក្រក់បានលុយទៅចេះវិញយូហើយបើថាអញ្ចឹងទេអាត្មាជួយបន្ថែមទៅមួយម៉ាត់ទៅម៉ាត់ទៀតធ្វើល្អបានល្អធ្វើអាក្រក់បានលុយដល់ចុងក្រោយចូលគុកហើយបន្ថែមមិនដឹងទៅពួកគេមិនរួចយូមិនថាកម្មបច្ចុប្បន្នកម្មដែលបានធ្វើហើយឲ្យផលបច្ចុប្បន្នផងឲ្យផលអនាគតជាតិផងបច្ចុប្បន្នតើនៅរួចបានយូរទេប៉ុន្តែចុងក្រោយនៅតែមិនរួចទេយើងមើលតាមព័ត៌មានទៅតោះចោលខ្លះលួចគេបាន5ដងប៉ុន្តែលើកទី6ជាប់ញឹមណាស់ហ្នឹងហើយឲ្យតែប៉ូលីសតាមរត់មិនរួចទេអត្វាធ្លាប់ជួបប៉ូលីសឲ្យសន្ទនាជាមួយប៉ូលីសសួរថាអាចរកឃើញទេប្រសិនបើចោលនៅវាឆ្លាតសួរអញ្ចឹងណាសួរប៉ូលីសអញ្ចឹងថាអាចរកឃើញទេប្រសិនបើចោលវាឆ្លាតមួយឆ្លាតដឹងតិចនិចទាំងអស់គាត់ថារត់មិនរួចទេគេពីព្រោះថាប៉ូលីសគេមានជំនាញមកគេហើយមនុស្សធ្វើអីតែងទៅຕົកដាងធ្វើមិនក៏នៅតែមានកលលៃរកឃើញទេទោះបីតែឯងថាឆ្លាតមិនខ្លោះគាត់ថាប្រសិនបើចោលនោះអាចលុបភាសាក៏ប្រៀបធៀបណាគាត់ថាបើចោលនោះដើរក្រំកំដាំងថ្ងៃអត់ចេញសមោអានឹងប្រហែលជាប៉ូលីសរកឃើញហីដល់ថាអញ្ចឹងទៅហើយយើងវិភាគហេតុផលនៅក្នុងពុទ្ធសាសនាអញ្ចឹងដែរសត្វលោកដែលបានធ្វើកម្មណានិមួយហើយគេចមិនផុតអំពីការទទួលផលនៃកម្មនោះទេបើតែមានករណីលើកលែងបន្តិចនៅក្នុងពុទ្ធលើកលែងបន្តិចត្រង់ថាមានពាក្យអហោសិកម្មអហោសិកម្មនឹងតតែបានសម្រេចនៅអរិយផលណាមួយកម្មផ្សេងទៀតនឹងវាអត់មានឱកាសឲ្យផលដោយសារយើងបានទទួលផល17មួយទៅហើយអាហ្នឹងវារឿងករណីมันមានពេលបកស្រាយវែងឆ្ងាយទៅញោមណាក៏ប៉ុន្តែរឿងកម្មនឹងញោមយើងច្រើនតែចេះអ្នកពុទ្ធសាសនាយើងបើកមួយកញ្ចក់នឹងតិចយើងច្រើនតែយល់ថាធ្វើកម្មជាតិនឹងទទួលផលជាតិក្រោយធ្វើបុណ្យជាតិនឹងបានបុណ្យជាតិក្រោយញោមអើយធ្វើបុណ្យជាតិនឹងបានបុណ្យជាតិក្រោយហើយធ្វើបាបជាតិនឹងច្រើនយល់ថាជាតិក្រោយបើបានផលហើយដល់មានទស្សនៈបែបហ្នឹងទៅដូចស្ដាប់ធម៌ចឹងញោមថាគាត់ថាអូនោះដល់នេះក៏ស្ដាប់ធម៌យកអានិសង្ឃជាតិក្រោយមានបញ្ញាហើយដល់ជាតិក្រោយមានបញ្ញាគាត់បរិច្ចាគបូជាពធទេសនា1000 2000 5000ហើយគាត់មិនយល់ចិត្តទុកដាក់ស្ដាប់ហើយគាត់ថាចាំយកផលជាតិក្រោយនោះតាអញ្ចឹងញោមមើលហើយមហាថេរថាសុខសូសង្ឃលពតិបញ្ញាការស្ដាប់ដោយល្អរមែងបានប្រាជ្ញាអញ្ចឹងយើងកំយល់ថាធ្វើកម្មសម្រាប់ទទួលផលជាតិក្រោយកម្មកុសលក៏ដោយអកុសលក៏ដោយ
ហើយយើងចង់ដឹងរឿងផលរបស់កម្មនឹងយើងពិចារណាចេះយើងគេថាកម្មអតីតឲ្យផលបច្ចុប្បន្នកម្មបច្ចុប្បន្នឲ្យផលអនាគតចង់ដឹងថាអតីតកាលអតីតជាតិយើងធ្វើអីឲ្យមើលជាតិនឹងឧទាហរណ៍កើតមកខ្លងឧទាហរណ៍អញ្ចឹងយើងណាប្រហែលជាជាតិមុននឹងរំខានគេស្ដាប់ធម៌អញ្ចឹងណាញោមហើយកើតមកជាតិនឹងអត់បាអត់មានឋានៈធំដុំមកជាតិមុនច្នៃគេកើតមកជាតិនឹងអាយុខ្លីមកជាតិមុនស្លាប់គេកើតមកជាតិនឹងឈឺច្រើនមកជាតិមុនបៀតបៀនគេណោះញោមកើតមកជាតិនឹងមិនសូវស្អាតមកជាតិមុនខំច្រើនណែបច្ចាណាពីបច្ចុប្បន្ននឹងដឹងថាអតីតជាតិយើងធ្វើអីហ่ะជឿមិនជឿញោមជឿមិនជឿជឿមិនជឿជឿទៅមែនអាត្មាថាណាព្រះថាអាត្មាក៏និយមថាតាមដែរមិនអញ្ចឹងញោមក៏ជឿមិនជឿហ្នឹងហ្នឹងបានច្បាស់អញ្ចឹងយើងមើលបច្ចុប្បន្នយើងយ៉ាងណាយើងដឹងថាអតីតជាតិយើងធ្វើអីហើយបើយើងចង់ដឹងថាអនាគតយើងទៅជាយ៉ាងណានឹងយើងមើលបច្ចុប្បន្នថាយើងធ្វើអីញោមណោះបើបច្ចុប្បន្ននឹងធ្វើអីយើងដឹងថាអនាគតទៅទទួលអីហ៎មែនទេហើយបើកំពុងតែធ្វើអីហើយយើងអត់ដឹងថាខ្លួនឯងកំពុងធ្វើអីផងអញ្ចឹងជាក្រោយដឹងទេជាតិនឹងចូលចិត្តស្ដាប់ផងជាតិនឹងបានបញ្ញាជាតិក្រោយរត់ទៅបានបញ្ញាមែនមែនយូអញ្ចឹងប៉ុណ្ណឹងហ្នឹងថាប៉ុណ្ណឹងហ៎ណាសូមប៉ុណ្ណឹងចាស់សូមព្រះមហាតេនិមន្តជ្រាបគុណាយេតិសង្ឃវត្តេវិជ្ជាតាតិសង្ឃវត្តេផលាកល្យាណកាយកល្យាណាតាបកាយចតាបកាព្រះសម្មាសម្ពុទ្ធអង្គសម្ដែងថាបុគ្គលសម្ពុទ្ធទាំង4បែបណាមេញបាងផ្លែកាទាំង4បែបទៅវិញទៅខាងណាញាតិញោមតាមអូបានផលរបស់ជាពោតាមសម្ដែងបានផលរបស់ជាសម្ដែងតាមស្វាយបានផលរបស់ជាស្វាយតាមដូរបានផលរបស់ជាដូរអញ្ចឹងយ៉ាងណាមិញការសម្ពុទ្ធនៅអំពើល្អទីអំពើអត្រង់ទីបានផលរបស់តាមទង្វើការប្រព្រឹត្តធ្វើរបស់យើងណាអង្គសម្ដែងនៅកម្មាវិជ្ជាទីកម្មជាពូកម្មសន្តិវិភិតតិអិណបណៃតតាយៈណាកម្មតែងតែបែងចែកឬក៏តែងទៅដំណំសត្វឲ្យពីកើតឲ្យទៅទទួលតាមអំពើដែលខ្លួនប្រព្រឹត្តធ្វើណាអញ្ចឹងសពសត្វទាំងអស់គ្រប់គ្នាតែងតែមានកម្មជារបស់ខ្លួនជាធម្មតាណាញាតិញោមប្រុសស្រីដែលបានកំណើតកើតជាធាតុមនុស្សនេះក៏អាស្រ័យទៅតាមកម្មជាឧបសគ្គជាឧបនិស្សយបច្ច័យទៀតជាបច្ច័យជួយទ្រទ្រង់ញាតិញោមប្រុសស្រីបានកំណើតកើតជាមនុស្សណាបានកើតជាមនុស្សហើយជួបប្រសពនូវសម្បត្តិរបស់មនុស្សណាកើតមកមានរូបសម្បត្តិនឹងល្អបរិវារសម្បត្តិនឹងច្រើនភោគៈសម្បត្តិនឹងច្រើនបញ្ញាសម្បត្តិនឹងច្រើនដូចយ៉ាងណាអាស្រ័យលើសាកម្មជាកុសលជាឧបនិស្សយបច្ច័យណាហើយចំណែកសពសត្វទាំងឡាយមានពពួកនិសត្តិនិឆានទាំងឡាយមានសត្វណាសត្វអត់ជើងសត្វ
ជើង2សត្វជើង4សត្វជើងច្រើនច្រើនតែទៀតសត្វអត់ជើងមានសត្វពស់ទេពពួកប្រភេទនេះសត្វពស់ច្រើនប្រភេទយត់យល់ដឹងហើយឃើញហើយណាសត្វជើង2នឹងមានសត្វណាអនុថាជើង2ដែរណាណាសត្វមន់សត្វទាសត្វអីច្រើនទៀតណាហើយត្រូវមនុស្សថែយើង2មហាថែយើង2មានមហាថែជាង3ញាតិយកគួយស្ដាប់ពូយើង2ក្រណថាកំណើតជាបណ្ឌិតនេះអាស្រ័យលើសារកុសលណាកុសលជាឧបនិស្សយបច្ច័យប៉ុន្តែដល់ឡាយកំណើតសត្វជើង2មានសត្វមន់សត្វទាសត្វកប់សត្វព្រៀមសត្វសារិកាអីដទៃច្រើនទៀតណាហើយសត្វជើង4មានសត្វគោសត្វក្បីតម្រៃសេះណាជ្រូកណាសត្វអីច្រើនទៀតណាអានោះមានសត្វជើងច្រើនច្រើនមានប្រភេទនៃសត្វណាសត្វសត្វអង្ក្រងសត្វក្រងជើងប្រមាណមើលដល់មើលឆ្លាតក្រមក្រមជើងប្រមាណជើងបីសត្វដាននេះជាសត្វដានជើងប្រមាណជើងដានដានជើងប្រមាណដល់នេះជាច្រឡំជើងប្រមាណច្រឡំអត់បានទៅតាមសូរណាបាទតាមតាមណាតាមបន្តិចញាតិញោមសត្វច្រមោសត្វក្រងស្រមោស្រមោណាសត្វស្រមោសត្វក្រងសត្វអីនោះញាតិញោមគួរតែច្បាស់ឃើញតែញឹកប៉ុន្តែអត់ដល់ជើងប្រមាណជាទូទៅញាតិញោមខ្លះឡើងកម្មទៅដល់ផ្ទះរាល់ថ្ងៃសួរកម្មទៅដល់ប្រមាណកម្មអត់ដឹងទៀតណាអត់ដឹងទៀតណាអត់ដឹងដល់ប្រមាណចុះចុះឲ្យបានណាតឡប់ទេសត្វតែយើងទៅគៀនយើងកាត់យើងវាទេទៅជាសត្វអង្ក្រងអីយើងសួរតែយើងប្រមាណឆ្លើយព្រាវទេនេះតែអាត្មាអ្នកសួរនឹងឆ្លើយព្រាវអត់ដឹងណាណាវាអត់ដឹងប្រកបគិតថាថ្ងៃណាមួយចាប់ក្រោលងជើងយើងច្បាស់មកបាក់ថ្ងៃក្រោលណាហ្នឹងសត្វជើងច្រើនព្រោះលោកថែថាអរគុណទី2ឡើងទៅវាថាគឺប្រព្រឹត្តទៅក្នុងពុទ្ធវចនៈអានឹងវាច្រើនណាស់ណាហើយសត្វច្រើននៅវេទេតែយើងនឹងអាចនឹងស្មានបានសត្វអែបសត្វអែបសត្វមើលម្រើព្រះមើលព្រះនេះម្រើព្រះណាសត្វជើងច្រើនច្រើនណាអញ្ចឹងប្រភេទនៃសត្វតិឆានទាំងឡាយដែលលើកឡើងខាងដើមនេះដែលទៅបដិសន្ធិបានកំណត់កើតជាសត្វណាសត្វទាំងអស់នឹងអាស្រ័យដោយសារកម្មជាអកុសលជាហេតុជាបច្ច័យណាកម្មអកុសលយើងអាចហៅបានយើងអាចហៅបានកម្មខ្មៅឬកម្មអាក្រក់ជាបច្ច័យដើម្បីជំរុញឲ្យទៅបដិសន្ធិបានកំណត់កើតជាសត្វទាំងអស់នឹងណាកើតមកហើយរងទុក្ខលំបាកវេទនាចង់ធ្វើបុណ្យចង់ឲ្យទានចង់ឲ្យសាសនាក៏លំបាកវេទនាមិនដូចញាតិញោមប្រុសស្រីមិនដូចយើងទាំងអស់គ្នាដែលបានកំណត់កើតជាមនុស្សនោះទេ
ចឹងហើយបានជាព្រះអង្គសម្ដែងនូវសព្វសត្វទាំងឡាយនេះប្រព្រឹត្តតាមកម្មដូចនេះនេះជាមេត្តាការធម៌ទី5ណាតើប្រព្រឹត្តទៅក្នុងអភិនិហបច្ចេកណៈធម៌ធម៌ដែលយើងទាំងអស់គ្រប់គ្នាកំបីពិចារណាលឿយរឿយប្រចាំថ្ងៃទៀតមានចរិយធម៌មហិជាតិថាអ្នកតៃតោយើងទាំងអស់គ្រប់គ្នាតែតែមានសភាពចាស់ចរិយធម្មតាជាធិធម៌មហិជាតិថាអ្នកតៃតោយើងទាំងអស់គ្រប់គ្នាតែតែមាននៅជំងឺតម្កាត់នឹងជាធម្មតាមរណៈធម្មមហិកៈណាអ្នកតៃតោយើងទាំងអស់គ្រប់គ្នាតែទៅដល់នឹងសេចក្តីស្លាប់នឹងជាធម្មតាសាពេពីមេវិញ្ញាណឯមនីពេហិនានាភិវោវិញ្ញាណភិវោយើងទាំងអស់គ្រប់គ្នាតែទៅដល់ការរត់ត្រាស់ណាការបែកបាក់បោះដល់ជាទីស្រឡាញ់ដល់ជាទីពេញចិត្តជាធម្មតាកម្មសកលមហិកម្មទាយាទូព្រះអង្គដែលនឹងសពសត្វទាំងអស់តែតែមានកម្មជារបស់ខ្លួនជាធម្មតាអញ្ចឹងយើងកុំឲ្យពិចារណាទាំងអស់គ្នាជារឿយរឿយជាប្រចាំថ្ងៃទៅទាំងណាញាតិយោប្រុសស្រីនឹងដើម្បីបានជាអនាបានជាបុណ្យបានជាកុសលណាបានជាសេចក្តីនឹករលឹកណាចំពោះសេចក្តីស្លាប់នឹងជាធម្មតាយើងពិចារណាទៅថាយើងទាំងអស់គ្នាពេញមនុស្សជាមិនខុសទេទីបំផុតតែទៅដល់សេចក្តីស្លាប់អីចឹងដែរដែលមានមរណានុស្សតិការរលឹកវិញ្ញាណដល់សេចក្តីស្លាប់ជារឿយរឿយទៅដើម្បីអីដើម្បីដល់ពេលសេចក្តីស្លាប់ឈានចូលមកដល់យើងមិនខិតមិនភ័យណាមិនព្រួយមិនបារម្ភណាកាលណាក៏យើងមិនបានវិញ្ញាណទេញាតិយើងខ្លះសេចក្តីស្លាប់ចូលមកដល់ទៅជាព្រួយទៅជាបារម្ភផិតផេណាស្លាប់ទៅជីវណ្ណចិត្តចិត្តចំក្រោយទៅជាប់ជំពាក់រឿងផ្សេងផ្សេងទៅទៀតវាជាហេតុវាជាបច្ច័យនាំឲ្យទៅបដិសន្ធិក្នុងបាយគុណដោយប្រការណាមួយក៏អាចថាបានដូចនាងបតុមតីឯងទៀតញាតិយើងដំណើរទៅជីវិតរបស់នាងបតុមតីបុណ្យកុសលធ្វើតាំងពីដឹងក្តីមករសាសិលតាំងតែពីដឹងក្តីមកទៀតដល់ពេលនាងចិត្តស្លាប់ក្រាន់តែមានចិត្តជាប់ជំពាក់នឹករលឹកចំពោះកូនប្រុសស្រីជាប់ជំពាក់នឹករលឹកចំពោះស្វាមីចំពោះទ្រព្យសម្បត្តិប៉ុណ្ណឹងស្លាប់ទៅបដិសន្ធិក្នុងបាយភូមិគូណាទៅបដិសន្ធិកំណើតជាប្រែប៉ុន្តែបានរួចចាក់កំណើតជាប្រែវិញបានអាស្រ័យដោយសារស្វាមីអាស្រ័យដោយសារគូនប្រុសស្រីនឹងធ្វើបុណ្យតេជណានុប្រទានណាបុណ្យគម្រប់7ថ្ងៃហ្នឹងឧទ្ទិសបុណ្យឧទ្ទិសកុសលជូនដល់នាងបុត្រមតីដែលជាភរិយាដែលជាម្ដាយនាងក៏អនុមោទនាទទួលយកនូវចំណែកបុណ្យកុសលទាំងនេះក៏បានរួចចាក់ទាំងអំពីទុកលំបាកបានទៅបដិសន្ធិក្នុងទេវលោកដោយអំណាចបុណ្យកុសលដែលស្វាមីនិងកូនចៅប្រុសស្រីឧទ្ទិសទៅឲ្យនឹងចឹងទៅណាចឹងយ៉ាងណាមិញក្នុងថ្ងៃនេះឱកាសនេះញាតិញោមម្ចាស់ទីនកូនចៅប្រុសស្រីទាំងអស់គ្រប់គ្នាក៏បីតាំងចិត្តណាបុណ្យកុសលដែលយើងធ្វើហើយបានយើងសន្សំបានហើយក៏បីឧទ្ទិសជូនចំពោះម្ដាយយើងម្ដាយយើងឈ្មោះអីឈ្មោះលោកយាយបាទកាណាលោកលៀនអញ្ចឹងយើងឧទ្ទិសចំឈ្មោះគាត់ណាណាគាត់អនុមោទនាទទួលនូវបុណ្យកុសលទៅវិញបានទៅបដិសន្ធិក្នុងសព្វតិភពដូចជានាងបុត្រមតីនឹងចឹងដែរ
ចឹងការសំដែងធម៌សម្រួលទៅតាមពេលវេលាមិនដឹងចុះមិនណាមិនជាលើកយកសំណួរអីដើម្បីវាសាកសួរតទៀតទៅទេទៅសំងំនឹងបញ្ចប់មុននឹងបញ្ចប់សំពោកងការកសលបញ្ញារិស័យដែលកើតចេញពីសេចក្តីព្រះថ្លារបស់ណាញិតយូរប្រុសស្រីមានព្រះគុណម្ចាស់ព្រះអង្គគ្រូណាកល្យាណចារីទាំងហៅនាមកល្យាណចារីគឺហៅតិចណានាមជុំណៃទៅណានឹងញោមប្រុសព្រមទាំងបងប្អូនប្រុសស្រីទាំងអស់គ្រប់គ្នានេះបានបិទធ្វើក្នុងឱកាសពេលនេះសូមគុណព្រះសម្ដេចបានជួយជាបច្ច័យសម្ដងយន្តយោបដិសន្ធិវិញ្ញាណនៃលោកយាយបាសង្ការលើលានទៅត្រូវជាព្រះញាណទៅជាត្រូវយោទៅជាយោស្រីណាសូមលោកយាយបានទទួលចាក់ពីសេចក្ដីទុកលំបាកដោយអំណាចព្រះប្រសាទដែលលោកប្រុសស្រីបានបិទធ្វើនឹងទឹកជូនទៅឲ្យក្នុងលានយកការផងចប់មយ៉ាងទៀតសូមគុណប្រសាទនៃការចេញអំពីសទ្ធាជ្រះថ្លារបស់ញាតិយោម្ចាស់តាមទានក្តីក៏ដូចជាញាតិយោប្រុសស្រីដែលជឿជួរួមក្នុងកម្មវិធីបុណ្យនេះក្តីសូមគុណប្រសាទនេះបានជួយជាបច្ច័យដល់ញាតិយោប្រុសស្រីទាំងអស់គ្រប់គ្រប់គ្នាដែលមានសុខភាពល្អមានអាយុវែងទៅបីបានជាមនុស្សដល់កូនចៅប្រុសស្រីទាំងអស់គ្រប់គ្នាគោរពបូជាបានយូរវែងផងដើម្បីបានជាមនុស្សដល់ព្រះពុទ្ធសាសនាជួយលើកស្ទួយត្រួតត្រងនៅព្រះពុទ្ធសាសនាបានយូរវែងរួមតាមអនព្រះប្រសាទនៅសូមអនុមោទនាគណៈនៃឡៃសុភិនពរម្ចាស់ត្រួតមានជំនាញយឺតយូរយូរបានណាត្រួតត្រងនោះពុះអស់មួយជីវិតណាដើម្បីបានដឹកនាំកូនចាស់របស់ស្ដីនឹងដឹកនាំព្រះប្រសាទណាកូនសិស្សកូននៅក្នុងស្រុកនឹងបានព្រះបាទបាទពូយូវៃតរទៀតទៅសម្រាប់អនុមោទនាអឺ